សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel 9របស់ខ្ញុំថ្ងៃនេះខ្ញុំមានពីរវិធីមួយដែលជាមេរៀនមួយដែលអាចជួយអ្នកបានហើយមេរៀននេះគឺសំខាន់ខ្លាំងណាស់គឺ how to unlock any iPhone without the passcode ឬក៏ passwordអញ្ចឹងខ្ញុំនឹងប្រាប់ពីវិធីសាស្ត្រដែលយើងអាចប្រើ iPhone ណាម្នាក់ដោយមិនបាច់ចាំដាក់ password របស់គាត់ទេបាទហើយជាដំបូងគឺខ្ញុំសូមទោសបើសិនជាការបង្ហាត់របស់ខ្ញុំទៅវាមានកន្លែងណាខុសឆ្គងឬក៏មិនសមរម្យកន្លែងណាសូមមេត្តាអធិស្ឋានបាទខ្ញុំឧទាហរណ៍មួយឧទាហរណ៍ថាយើងខ្ចីទូរស័ព្ទ iPhone របស់មិត្តភក្តិយើងម្នាក់ប៉ុន្តែគាត់បានប្រាប់ password របស់គាត់មកយើងឯងឲ្យថតដូចរូបនៅទីនេះនេះស្រាប់តែយើងចុចទូរស័ព្ទរបស់គាត់ដំបូងនេះស្រាប់តែឃើញ passcode បែបនេះតើយើងត្រូវធ្វើដូចម្ដេចអញ្ចឹងវិធីសាស្ត្ររបស់ខ្ញុំគឺមាន2ចំណុចនេះគឺទី1នៅពេលដែលយើងឃើញបែបនេះគឺយើងចុចប៊ូតុងកណ្ដាលនេះចុចលើកទី1ហើយយើង lock screen វិញចុចលើកទី2ចុចអាកណ្ដាលនឹងដែរហើយ lock screen ម្សារទៀតហើយលើកទី3ចុចអាហ្នឹងហើយ lock screen ម្សារទៀតហើយបានចុចអាហ្នឹងម្សារទៀតមានន័យថាកន្លែង click on circle button នេះគឺ3ដងមានន័យថាគុណនឹង3ដងគ្រាន់តែចុចកណ្ដាលហ្នឹងបាត់ screen ចុចកណ្ដាលហ្នឹងបាត់ screen ចុចកណ្ដាលហ្នឹងបាត់ screenគប់ចំនួន3ដងហើយយើងចូលដល់ចំណុចទី2បន្ទាប់ពីយើងចុចអាប៊ូតុងបឹង3ដងហើយយើងចូលអាទី2នេះបាទចូលទី2កន្លែងសញ្ញាសួរនេះមានន័យថាគឺវាសំខាន់ណាស់កន្លែងហ្នឹងគឺសំខាន់ណាស់ទី2ហ្នឹងហ្មងបន្ទាប់ពីយើងធ្វើតាមការណែនាំរបស់ខ្ញុំអាទី1ហ្នឹងហើយអាទី2សញ្ញាសួរនេះគឺមានន័យថាយកទូរស័ព្ទហ្នឹងគឺទៅឲ្យម្ចាស់គេវិញហើយដាក់ឲ្យគេដាក់ password របស់យើងមកតែពេលបន្ទាប់ពីគេដាក់ហើយគឺយើងអាចប្រើ iPhone នឹងបានហើយបាទគឺតែប៉ុណ្្នឹងជាការស្រេចបាទសូមអរគុណ